ខ្ញុំបាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនដែលកំពុងតែទស្សនាជាមួយនឹងវីដេអូរបស់ខ្ញុំបាទជាទីគោរពនិងជាទីនឹករលឹកបាទនេះគឺជាទិដ្ឋភាពផ្ទាល់បាទនៅក្រុមហ៊ុនស៊ូលៀនបាទនៅរាជធានីភ្នំពេញបាទថ្ងៃនេះគឺខ្ញុំបាទមកដល់ក្រុមហ៊ុនធំតែម្ដងបាទគឺមានអីវ៉ាន់ជាច្រើនបាទគឺជាង100មុខបាទនៅក្រុមហ៊ុនស៊ូលៀនបាទនៅរាជធានីភ្នំពេញបាទហើយថ្ងៃនេះដែរគឺបុគ្គលិកបាទរបស់ក្រុមហ៊ុនស៊ូលៀនគឺច្រើនមែនទែនបាទបាទដោយសារតែផលិតផលបាទក៏ដូចជាអាហារបំពន់ជាច្រើនមុខបាទរបស់ក្រុមហ៊ុនស៊ូលៀនបាទដែលកំពុងតែមានភាពល្បីល្បាញក៏ដូចជាបាទក៏ដូចជាកំពុងតែមានទីផ្សារល្អបាទនៅព្រះរាជាណាចក្រកម្ពុជាបាទគឺជាក់ស្ដែងតែម្ដងបាទគឺថ្ងៃនេះខ្ញុំបាទសរុបគឺមកដល់ទីតាំងក្រុមហ៊ុនធំបាទរបស់ក្រុមហ៊ុនស៊ូលៀនបាទនៅរាជធានីភ្នំពេញបាទជាក់ស្ដែងបាទគឺបងប្អូនបានមើលឃើញហើយបាទនេះគឺជាទិដ្ឋភាពបាទបាទគឺទិដ្ឋភាពរបស់ក្រុមការងាររបស់ក្រុមហ៊ុនស៊ូលៀនបាទដូច្នេះបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ក៏ដូចជាមានបាទបំណងប្រើប្រាស់ជាមួយនឹងអាហារបំពន់បាទឬក៏របស់របរផ្សេងផ្សេងបាទរបស់ក្រុមហ៊ុនស៊ូលៀនបាទកំភ្លេចទំនាក់ទំនងមកខ្ញុំបាទបាទសូមអរគុណបាទដោយសារតែខ្ញុំបាទប្រញាប់ទៅថតអរគុណច